បាទបងប្អូនបាទបងប្អូនណាបាទដែលបើចង់បានប្រភេទលុចស៊ីបាទនេះពណ៌សសិនបាទអត់មានសដូរពណ៌អីទេបាទបងប្អូនបាទបងប្អូននេះបាទឆ្នាំផលិតវិញ99បងប្អូនបាទឆ្នាំ99ពណ៌សបាទបងប្អូនបាទពណ៌សបងប្អូនណាបាទឡានស្អាតបងប្អូនបាទម៉ាស៊ីនប្រអប់លេខអែមបងប្អូនអើយបាទម៉ាស៊ីនប្រអប់លេខអែមបងប្អូនបាទពណ៌សបាទដូច្នេះបាទបងប្អូនដែលបាទពេញចិត្តបាទជាមួយនឹងលុចស៊ីបាទមកមើលបានបងប្អូនបាទឡានសំណុំហ្មងបងប្អូនបាទបងប្អូនដែលអូលុចស៊ីមកមើលមកបាទអត់ទាស់ទេបាទបាទមួយគ្រឿងនេះបាទបាទមួយគ្រឿងនេះគឺអែមបងប្អូនបាទស្អាតណាស់បាទបងប្អូននេះពណ៌សទិញអត់ដែលបានទេតម្លៃបាទ10000បាទ1500បាទ99ស original បងប្អូនបាទអត់មានសដូរពណ៌ទេបាទបងប្អូនបាទក្នុងបាទក្នុងស្អាតបាទមួយសាច់ដែកបងប្អូននេះបាទសាច់ដែកស្អាតបងប្អូននេះបាទបងប្អូនដែលចង់បានលិចស៊ីសបាទរោពណ៌សបាទមកមើលបានមកមើលមកគ្រឿងនេះបានបងប្អូនបាទឡានថ្មីតែម្ដងបងប្អូនបាទបងប្អូនឡានថ្មីហ្មងបងប្អូននេះបាទនេះបងប្អូននេះលុកលាតស្អាតបងប្អូនបាទតំទិញបងប្អូនបាទបានប៉ូលាទៀតនឹងខ្ចីហ្មងបាទមួយគ្រឿងនេះបាទបងប្អូនដែលរកលុចស៊ីសបាទមកមើលមកបាទលុកលៀតអញ្ចឹងបងប្អូនបាទលុកលៀតបាទដល់ស្អាតបងប្អូន វកកង់ថ្មីថ្មីបាទម៉ាស៊ីនប្រអប់លេខអីរត់ផ្សាកអីបងប្អូនបាទរត់ស្រួលហ៎បាទតែទិញមិញហ្នឹងបងប្អូននេះបាទតែវ៉ាន់នៅឈើឡើយបងតែយកមកមិញនេះបងប្អូននេះបាទតម្លៃគឺ11500បាទឡានអត់មានបុកទេបាទបងប្អូនជំរាបបងប្អូនហើយបាទហើយពណ៌សសមិនមែនសដូរពណ៌ទេណាសសិនណាបាទ បងប្អូនខ្លះថាបាទឡាន99អីពណ៌សនេះសសំណុំបងប្អូនណាបាទឡានស្អាតបាទសាច់ដែកបងប្អូនបាទសាច់ដែកអែមនេះបងប្អូនមកកែមសងខាងសំណុំត្រូវការបងប្អូនបាទមកមើលមកបាទទីតាំងនៅភ្នំពេញចោមចៅជាងហ្នឹងបាទនៅភ្នំពេញចោមចៅហ្នឹងបងប្អូន ស្រស់បងប្អូនឡើងលុកកលៀតស្អាតបងប្អូនបាទមកកែមបងប្អូនបាទកែមបាទអែមបាទនេះបងប្អូនសាច់ដែករញបាទនេះផ្នែកតកង់បងប្អូនបាទឃើញទេបងប្អូនបាទបងប្អូនលុកកលៀតគឺក្នុងថ្មីបាទឡាននេះបាទគឺសាច់ដែកនៅស្រស់បងប្អូននេះបាទសម្រាប់បាទពុកម៉ែបងប្អូនបាទចង់បានបាទអាច call បាទសាកសួរបានបងប្អូនបាទអាច call ណាត់មើលបានបងប្អូនណាបាទនេះផ្នែកម៉ាស៊ីនបាទបងប្អូនផ្នែកម៉ាស៊ីនបាទនេះបងប្អូនណាបាទអត់ប៉ះទេបាទអត់ប៉ះទេបងប្អូនបាទអង្គះសាំងឲ្យរួចស្រេចបាទដោយដែលពុកម៉ែបងប្អូនឃើញអញ្ចឹងបាទពេញចិត្តបាទអាចណាត់មកមើលបានបងប្អូនបាទឆ្នាំ99បាទពុកម៉ែបងប្អូនណាបាទអាច call សាកសួរបានបងប្អូនបាទសូមអរគុណ។